នឹងណាងហើយនេះឡើងមិនដាច់ត្រាគេបោកចិត្តទេអងខ្ញុំចង់ញ៉ាំស្រាច្រើនជាងនេះផងតែថាលោកមកខាន់ខ្ញុំក៏ឆប់តែងខ្ញុំបច្ចិខោចចិត្តណាងខោចចិត្តមែនលោកនេះគឺបច្ចិខោចណាងកែងកន្លែងណាក៏បានដែរអាចតែលោកចង់កេងបានតបធំសឹងឯងមកវាបាក់រកកន្លែងកេងតែងម៉ាស់មកកេងជាមួយគ្នាក៏បានដែរសូមជូនរឿងចរន្តស្នេហ៍ប្រែជាគូមួយរឿងចប់សូមស្វាគមន៍ការមកដល់ស្ថានីយ៍រថភ្លើងខេត្តព្រះសីហនុសូមអ្នកដំណើរទាំងអស់មេត្តាឆែកទំនិញរបស់ខ្លួនឲ្យប្រុងប្រយ័ត្នសូមជូនពរអស់លោកលោកស្រីមានសំណាងល្អនេះគឺជាទំនិញរបស់បងស្រុកទាំងអស់គឺ120,000រៀលចាសសូមចាំបន្តិចចាំខ្ញុំយកលុយឲ្យអះដូចជាបាត់កបបលុយកបបខាងឆ្វេងក៏មិនខេញខាងស្ដាំក៏មិនខេញហេទូរស័ព្ទក៏អត់ថ្មទៀនបច្ចិសយមែនបានអញ្ចឹងបងស្រីចេញទៅយកលុយសិនក៏បានចាំខ្ញុំរងចាំណាស់អឺសំតផំបងសំតកំណែងទាំងអស់នេះវិញចាស់ពីព្រោះកន្លែងដែលខ្ញុំស្នាក់នេះគឺពិតជាឆ្ងាយពីទីនេះបាក់ខ្ញុំចេញតែងខ្ញុំប្រហែលជាមិនត្រឡប់មកវិញទេសំតផំណាស់ដែររំខានមិនអីទេតែនេះអាចយកទំនិញទៅចោះចាំខ្ញុំជួយលុយចំនួនឲ្យមិនបាច់សងត្រឡប់មកវិញទេអញ្ជើញយកទៅចោះបានអឺមិនអីទេណាឡើងខ្ញុំមិនយកទេចាំលោកក្រៅមកជួយទិញទីនេះម្ដងទៀតសុំលោកទុកលុយរបស់លោកវិញចាស់អលិលឡើងទៅកុំឲ្យដាច់សធាខ្ញុំវាមិនអបប្រមាណទេបើសិនជាចង់សងណាចាំពេលក្រោយក្រោយណាជួបគ្នាចាំសុកខ្ញុំវិញក៏បានវាមិនតាន់ហូបពេលឯណាអាយកក៏បានហើយបច្ចុប្បន្នអគុណលោកច្រើនណាស់ដែលបានជួយចាញ់លុយឲ្យចាំជួបគ្នាលើក្រោយក្រោយចាំខ្ញុំសងវិញណាស់នេះបើសិនជាមិនបានជួបទេប្រហែលជាត្រូវជំពាក់កម្មលោកហាញ់ហើយយកតាហាញ់ប្រកតាវៃមួយជីក៏មិនបានតាក់ស៊ីក៏មិនខាញ់មានម៉ូតូដុំក៏គ្មានខាញ់ទៀតហើយលុយចំណាំខ្លួនក៏មិនមានទូរស័ព្ទក៏អត់ថ្មទៀតហើយបច្ចុប្បន្នសាយចន់សាយហាញ់តាយប់នេះមិនដឹងជាតកែណៃណាទេមកតែងហើយចាអូជប់គ្នាទៀតហើយអ្នកនាងមិនទាន់បានទៅកន្លែងគេងទេហ៎នៅចាំណាឬក៏ចាំតាក់ស៊ីមែនទេគឺខ្ញុំនៅចាំហៅតាក់ស៊ីតែមកតែដូចជាមិនមានទីហើយណាមួយទូរស័ព្ទក៏អត់ថ្មទៀតប្រហែលជាត្រូវគេងនៅចិត្តចិត្តនេះមកយប់សិនហើយចាំស្អែកចាំកាត់ទៀតអូមិនអីទេចាំខ្ញុំជួយអ្នកនាងទៅក៏បានព្រោះថាខ្ញុំប្រហែលជាត្រូវទៅតាមផ្លូវនោះដែរចាំខ្ញុំជួយទៅដល់កន្លែងអ្នកនាងត្រូវសម្រាប់តែម្ដងខ្ញុំដូចជាក្រានចិត្តលោកណាស់មិនអីទេចាំខ្ញុំសម្រាប់នៅក្បែរនេះបានខ្ញុំមិនចង់រំខានលោកច្រើនទេមកនេះលោកបានជួយខ្ញុំម្ដងហើយនេះណានាងចង់នៅសម្រាប់តែតោនៅទីនេះហ៎មិនអីទេខ្ញុំជូនទៅបានក៏បារម្ភអីខ្ញុំជាកូនអ្នកស្រុកនៅទីនេះទានាសុវត្ថិភាពជូនបានចាលឹងអញ្ចឹងតើក៏បានណានាងមកទីនេះដើរលេងមែនទេហើយមកតម្នាក់ឯងទេហ៎ខ្ញុំមកដើរលេងតែប្រហែលថ្ងៃទីចាំមកដើរលេងម្នាក់ឯងពីព្រោះអត់មានគ្នាដើរផងចាំរំសាយអារម្មណ៍កុំអាចស្មុគស្មាញខ្លាំងពេកខែស្អែកនេះចាំទៅលេងនៅមាត់សមុទ្រក្បែរនេះអូស្អែកខ្ញុំប្រហែលជាទៅលេងនៅទីនោះដែរ
សង្ឃឹមថានឹងបានជួបគ្នានៅទីនោះទៅចុះហើយនឹងបានដើរលេងជាមួយគ្នាផងបានតែងមិនចាំបាច់ចាំជួបទេស្អែកនេះលោកចាំខ្ញុំនៅមុខកន្លែងខ្ញុំកេងតែងចាំយើងតែទាំងអស់គ្នាក៏បានមានតតអីតែងខ្ញុំខ្លួនមួយមិនមានតតរញ៉េរញ៉ាចាំអ្នកណាទេស្អែកនេះចាំជួបគ្នាម្ដងទៀតណានៅទីនេះស្អាតណាស់មានមនុស្សមកលេងអ៊ូអស្ទើរតែរាល់ថ្ងៃហើយចំណានាងធ្លាប់មកទីនេះប្រហែលដងហើយខ្ញុំតាប់តាមកលេងនៅទីនេះទេលើឋាននៅទីនេះសម្បោកកន្លែងដើរលេងសប្បាយសប្បាយហើយស្អាតស្អាតហើយថែមទាំងលើឋាសម្បោកបរិសង្ហាច្រើនណាស់មែនទេរកឯណាទៀតទៅគឺខ្ញុំនឹងហើយបរិសង្ហាប្រចាំខេត្តអ្នកណាអ្នកណាក៏គេស្គាល់ដែរតែថានៅចាញ់កំឡោះកំឡោះទីក្រុងទេមើលទៅហើយនិយាយអញ្ចឹងយប់នេះអ្នកនាងទៅដើរលេងនៅឯណាដែរទៅខ្ញុំចង់ទៅស្កាយបានឯមកសមុទ្រនេះតែញ៉ាំអាហារនឹងប្រហែលជាញ៉ាំសារ៉ាបន្តិចបន្តួចហើយចាំលោកបិញនឹងមានតាដាលេងនៅកន្លែងណាទេបាត់ថាអត់មានទេអត់ទៅចូលរួមជាមួយខ្ញុំបានណេនៅនឹងញ៉ាំប៉ណ្ដឹងបានហើយនេះនៅនឹងស្វឹងហើយណាជុំញ៉ាំទៅចាប់ខ្ញុំជូនត្រឡប់ទៅកន្លែងគេងវិញកុំញ៉ាំច្រើនពេកខ្លាចពិបាកមិនមានអ្នកមើលទេណាព្រោះតែនៅម្នាក់ឯងផងក៏បានក៏បានត្រឡប់ទៅវិញក៏បានហើយនេះឡើងជូនខ្ញុំតាផងណេខ្ញុំអត់ស្គាល់ផ្លូវទៅវិញទេតែឡើងលោកក៏ញ៉ាំដែរមកកលុកមកស្វឹងចឹងខ្ញុំញ៉ាំបន្តិចទេទៅមិនស្វឹងហើយនេះនាងញ៉ាំសូរ៉ាច្រើនម្ល៉េះខូចចិត្តមែនទេមើលទៅដូចជា stress ដល់ហើយគេខ្ញុំខោចចិនគេបោកចិត្តនឹងណេហើយនេះឡើងមិនដាច់ត្រូវគេបោកចិត្តទេអងខ្ញុំចង់ញ៉ាំស្រាច្រើនជាងនេះផងតែថាលោកមកខាន់ខ្ញុំក៏ឆប់តែងខ្ញុំបច្ចុប្បន្នខោចចិត្តណេខោចចិត្តមែនអញ្ចឹងបានហើយតរៀនចប់ត្រឡប់ទៅវិញហើយអាងសម្រាកទៅក្រែងនេះឋានណានទៅត្រឡប់ទៅភ្នំពេញវិញស្អែកនេះផងហ៎ខ្ញុំជួយមកដល់បន្ទប់ហើយណាឆាសម្រាកទៅបើសិនមិនមានការអីចាំខុសទៅរកខ្ញុំបានខ្ញុំនឹងមកភ្លាមតែម្ដងហើយមើលទៅប្រយ័ត្នផងណាកុំលួចញ៉ាំស្រាទៀតអីសោះនេះលោកតាចាស់ខ្ញុំហើយអងអត់ណាកំដៅខ្ញុំមកយប់សិនទេអីស្អែកនេះពួកយើងបាច់គ្នាហើយណេហាក់ចាឡើងມັນខ្លាចខ្ញុំដាច់ដូរទេអងស្វឹងហើយចាប់គេងទៅនៅនាងដល់ស្អាតអើយខ្ញុំនៅកំដៅក៏បានហើយគេមុនចុះបើសិនមកពិបាកខ្លួនខ្លាំងណាចាំហៅខ្ញុំទៅខ្ញុំគេងក្បែរនេះទេតែបើថាបានគេងក្បែរក៏ល្អដើម្បីកុំឲ្យពិបាកហៅលោកនេះគឺពិតជាខោចណាស់កែងកន្លែងណាក៏បានដែរអាចតែលោកចង់គេងបន្ទប់ធំសឹងអីមិនពិបាករកកន្លែងគេងតែងមកគេងជាមួយគ្នាក៏បានដែរនៅនេះស្អាតម្ល៉េះរត់នារីណាមកព្រិបផ្ទឹមស្ទើបំបានចង់សុំសេចក្តីស្នេហ៍តែថាមិនហ៊ានក្រែងខ្លាចនាងមិនទទួលយកតែបរិណាទៅនោះអាចខ្លាចជារិទ្ធិបុតរបស់នាងទៅហាក់ចាខ្ញុំមានបានថាបាត់បែកដងឯណាតែងតាប់តែខោចិត្តពិតមែនប៉ុន្តែបែកដងណាស់បាច់ទទួលយើងបរិណាដែលមានចិត្តស្មោះស្ម័គ្រនឹងច្បាស់លាស់ជាមួយខ្ញុំជានិច្ចតែងតាមការពិតតែងបងនេះក៏សង្ហាដែរប្រហែលជានេះហែងគឺជារិទ្ធិបុតរបស់អូនពលនាងរបស់បងត្រូវស្អាតតាំងពីថ្ងៃជួបដំបូងមកម្ល៉េះនេះជានិស័យមែនទេដែលបណ្ដាឲ្យយើងជួបគ្នាបេះដូងរបស់បងវាលូតញាប់ខុសពីធម្មតាពីការជួបនារីដទៃទៀតពេលដែលជួបអូនដំបូងពាក្យសម្ដីរបស់បងនេះអាចຕົកចិត្តបានទេបើជាពាក្យប៉ិន
ូនសុំនៅក្បែរបងអស់មួយជីវិតបងក៏ប្រហែលនឹងឡើងទៅលេងភ្នំពេញម្ដងដើម្បីបានជួបអូនម្ដងទៀតអូនទៅតាមផ្លូវទៅប្រយ័ត្នប្រយែងផងណាប្រយ័ត្នបាត់កាបូបលុយទៀតទៅហើយមើលបញ្ចុះថ្មទូរស័ព្ទផងណាប្រយ័ត្នអស់ថ្មទៀតទៅបច្ចយ័តណាស់កំឡាស់នេះកែដងហែងអូនមិនប្រហែលជាពេលវេលាមកទេតែអូនប្រហែលជាមកចាស់សម្រាប់បងនឹងហែងតបតែជាអញ្ចឹងអរុនសុស្ដីអស់លោកលោកស្រីអ្នកនាងកញ្ញាស្ថានីយ៍រថភ្លើងរបស់យើងនឹងធ្វើការចេញដំណើរក្នុងពេលឥឡូវនេះសូមអ្នកដំណើរទាំងអស់គ្នាមេត្តាត្រៀមខ្លួនចេញដំណើរអូនតាសិនហើយណែជួបគ្នាលើក្រោយបាទជួបគ្នាពេលក្រោយកញ្ញាថ្ពផ្អែមពិតជាសប្បាយចិត្តណាស់យេសប្បាយចិត្តនឹងសប្បាយចិត្តនឹងដូចឆ្មាព្រៃដដែលនឹងណែណែណែដល់ជិះជ្រុលពេកទេដឹងអីឡងតែឆ្មាព្រៃម្នាក់នេះខ្វាច់ឥឡូវហ្នឹងណាមានបាសៃដេកអីក៏ធំយ៉ាងនេះទៀតហោះហានៅលើមេឃវ៉ាសត្វតាល្ងងទាំងពីរសាក់ក្បាលដូចជាពវិនជ្រូកស្លីបពាក់រោមដូចជាមន់ចំណែកមាត់វិញនេះណែលាបក្រែមក្រហមដូចជាសេកមេមន់ដ៏ស្រួលយើងណាវាស្រែកថាតកតាតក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 ផានដីក្លាប់ចាស់អុយមិនមែនផានដីក្លាប់ចាស់អុយទេគឺត្រូវមកជើងរបស់បងស្រីខ្ញុំនឹងណា1 2 3អាលឺទេនឹងឆ្មាព្រៃតនអូនក៏អញ្ចឹងដែរកុំរពឹសពេកចាន This is my friend Hello beautiful lady Dr. John nice to meet you tooWow, your speaking is very good. ទីនេះជាហាងទំនើបអ្វីក៏មានដែរនឹងអូនខ្ញុំយកប្រហុកចិញ្ច្រាំកង្កែបបោកផ្អកចំហុយសំទោសប្អូនអត់មានទេចាអត់ថាចិត្តល្អទៀនបងគឺជាអាយដល់របស់មិនត្រឹមតែជាតារាល្បីដែលសុភាពទន់ភ្លន់អុយចូលមកអ៊ំចូលមកដាក់ទៅដាក់ទៅអាផ្លេចបាត់ឡៃរបស់យកស្លាប់ហើយស្លាប់ហើយនេះណែយកកណ្ដាប់ដៃនេះទៅនេះណែយ៉ាសោមជូនរឿងកញ្ញាឆ្មាប្រេងមួយរឿងចប់អស់រយៈកាលជាច្រើនឆ្នាំមកហើយដែលលោកភិរុនជាអតីតនគរបាលអភិរក្សព្រៃឈើបានទទួលអនិច្ចកម្មហើយបានបន្សល់ទុកកូនប្រុសសង្ហាម្នាក់ឈ្មោះធីរិនរស់នៅជាមួយម្ដាយមេម៉ាយឈ្មោះអ្នកស្រីបរមីដោយមានការចងចាំនឹករលឹកស្វាមីជាខ្លាំងថ្ងៃមួយអ្នកស្រីបរមីបានមកលំហែកាយក្នុងតំបន់ព្រៃភ្នំឆ្ងាយពីទីក្រុងដែលជាកន្លែងធ្វើការរបស់ស្វាមីគាត់កាលនៅមានជីវិតប៉ុន្តែអ្នកស្រីបរមីក៏បានវង្វេងផ្លូវខណៈពេលដែរដើរគយគន់ព្រៃព្រឹក្សានោះក៏បានជួបនឹងខ្លាព្រៃដ៏កាចសាហាវមួយជួយផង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 អើ
អ៊ំស្រីតើអ៊ំស្រីយ៉ាងម៉េចទៅហើយអ៊ំមិនអីទេមែនទេអ៊ំមិនអីទេអរគុណណាស់ក្មួយទាំងពីរអ៊ំស្រីដូចជាមិនមែនជាអ្នកប្រៃភ្នំនេះទេអ៊ំមកពីទីក្រុងមកលេងនៅទីនេះប៉ុន្តែវង្វេងផ្លូវបាច់ពីអង្គរៈអស់ទៅប្រហែលជាពួកគេកំពុងតែតាមរកអ៊ំហើយបានចឹងអ៊ំស្រីតោះសម្រាប់នៅកន្លែងពួកយើងសិនទៅនៅត្រង់នេះមានសត្វសាហាវច្រើនណាស់มันអាចនៅយូរបានទេមែនហើយអ៊ំស្រីអ៊ំស្រីឆាប់មកចាំពួកខ្ញុំជួយរកគ្នារបស់អ៊ំស្រីអុយណាចាប៉ិតជាអរគុណក្មួយទាំងពីរហ្នឹងអ្នកស្រីបរមីបានស្នាក់នៅផ្ទះអើយអស់ប្រហែលថ្ងៃទើបអង្គរៈអ្នកស្រីបានរកឃើញពេលនេះអ៊ំត្រូវត្រឡប់ទៅវិញហើយចុះរឿងដែលអ៊ំបបួលក្មួយអើយនឹងតនអ៊ុនទៅឲ្យស្គាល់ទីក្រុងម្ដងនោះសម្រាប់យ៉ាងណាទៅហើយទៅបើកភ្នែកបើកច្មុំឲ្យស្គាល់អ្វីដែលប្លែកនៅខាងក្រៅខ្លះទៅក្មួយមែនហើយបងអើយខ្ញុំពិតជាចង់ទៅលេងទីក្រុងម្ដងណាបងខ្ញុំឧស្សាហ៍ទៅលេងជំរំពូខាងអភិរក្សព្រៃឈើលើថានៅទីនោះគឺពិតជាមានគ្រប់យ៉ាងខ្ញុំពិតជាចង់ឃើញផ្ទាល់ភ្នែកណាបងហើយណាមួយលោកស្រីគាត់ខំបបួលហើយបងកុំបដិសេធនឹងបំណងល្អរបស់គាត់អីបងអើយបានចាំងពួកខ្ញុំទាំងពីរសម្រាប់ថាទៅលេងទីក្រុងជាមួយអ៊ំស្រីដែរហើយបានចាំងចាំខ្ញុំទៅរៀបចំប្រមូលរបស់ពួកយើងយកទៅជាមួយសិនពិតជាសប្បាយចិត្តណាយេសប្បាយចិត្តណាស់សប្បាយចិត្តណាស់អោះมันចាំបាច់យកអ្វីទៅច្រើនទីក្មួយនៅផ្ទះអ៊ំគឺមានគ្រប់យ៉ាងសម្រាប់ទទួលក្មួយហើយបើសិនជាខ្វះអីយើងអាចរត់ទិញបាននៅទីនោះណាក្មួយអ្នកស្រីបរមីបាននាំអើយនឹងតនអ៊ុនមកដល់ផ្ទះរបស់គាត់ក្នុងទីក្រុងអ៊ំស្រីនាំពួកគេមកពីណាហ្នឹងមើលចាស់ការស្លៀកពាក់រយិរយៈយ៉ាងនេះបច្ចុប្បន្នអាហ្នឹងពួកគេប្រកាសជាតាមអ៊ំស្រីមកពីក្នុងព្រៃហើយមែនទេអាចទុកចិត្តបានដែរទេអ៊ំស្រីកុំប្រាពាកសម្ដីបែបនេះណាក្មួយនិមົນគេទាំងពីរអ្នកជាអ្នកជួយអ៊ំពេលអ៊ំជួបគ្រោះថ្នាក់នៅក្នុងព្រៃភ្នំហ៎ម៉ាក់ជួបគ្រោះថ្នាក់ក្នុងព្រៃមែនទេម៉ាក់ម៉ាក់មានកើតអីឬអត់ហ្នឹងម៉ាក់ពិតជាមិនអីទេកូនម៉ាក់អស់អីហើយកុំបារម្ភពេកណាស់អូននិមលក៏និយាយត្រូវហើយណាម៉ាក់ព្រោះកូនមើលទៅនាងដូចជាឆ្មាប្រេងអញ្ចឹងហើយចាស់ពួកលោកនាំគ្នានិយាយពីអុយហ្នឹងណាមិនក៏សោកសង់មកមើលងាយគ្នាអញ្ចឹងទៅហ៎ក្មួយអើយនឹងតនអ៊ុនជាក្មេងល្អណាស់កូនពួកគេបានជួយម៉ាក់នឹងមើលថែម៉ាក់ទៀតផងម៉ាក់ទេជាអ្នកបបួលពួកគេមកលេងទីក្រុងហេតុនេះពួកគេស្នាក់នៅជាមួយពួកយើងមួយរយៈណាស់កូនតតេងកុំនិយាយអ្វីមិនល្អដល់បងប្អូនទៀតហ្នឹងក្មួយនិមលក៏ដូចគ្នាដែរសុំនិយាយឲ្យល្អល្អផងទៅចាអ៊ំស្រីបានចាំងថ្ងៃណាមួយនៅពេលដែលក្មួយទំនេញក្មួយនឹងនាំពួកគេដល់ផ្សារទំនើបម្ដងដើម្បីទិញឈុតស្អាតស្អាតស្លៀកដូចគេឯងខ្លះខ្លាចតែអូននិមលចិត្តល្អខំមនុស្សទេនាងស្លៀកពាក់យ៉ាងម៉េចក៏នៅតែដូចឆ្មាប្រេងដដែលហ្នឹង
ណែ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 ដល់ជិះជ្រុលទៅទីដឹងអីឡងតែឆ្មាប្រៃម្នាក់នេះខ្លាចឥឡូវហ្នឹងបានហើយកូនកូននេះម៉ាក់ស្ដីបដៅមិនទាន់ផុតពីមាត់ផងញាស់ប្អូនទៀតហើយមែនទេយើងនឹងអូហើយវ៉ាយគឺប៉ិតជាល្អមើលមែនហើយហើយសត្វអុយនេះណែអុយធំណាស់វ៉ៃណាស់មានបាសៃដេកអីក៏ធំយ៉ាងនេះទៀតហោះហានៅលើមេឃវ៉ាវអស់ចាមែនតែនហើយអុយមិនមែនជាបាសៃដេកអុយទេអានោះគេហៅថាបាសៃបញ្ជាគឺយើងចុចទេលេខបញ្ជាពីក្រមវាក៏ហោះទៅលើហាស្មានតែឆ្លាំងតាមពិនសត្វតាល្ងងទាំងពីរគ្រាន់តែយន្តហោះក៏មិនស្គាល់ដែរហើយប្រាប់ស្រូបូតាវិថាញ់ចាំបាច់ថាពួកយើងល្ងងធ្វើអុយទៅបើពួកឯងល្ងងមែនមើលចាស់ការស្លៀកពាក់មិនខុសពីសត្វព្រៃទេឆាហត់ចុះខ្លួនឯងវិញនោះសាក់ក្បាលដូចជាពវិនជ្រូកស្លៀកពាក់រោមដូចជាមន់ចំណែកមាត់វិញនេះណែលាបក្រែមក្រហមដូចជាសេកមើលតែមិនដូចជាមនុស្សនោះទេដំណងដូចជាសេកជ្រើនជាងតែបើតាមខ្ញុំថាដូចមេមន់ជ្រើនជាងមេមន់ដ៏ស្រួលយើងណាវាស្រែកថាតកតាតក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 គឺបែបនេះហើយតកតាតកតាកកកកកតកតាអីអីអីពួកឆ្កូនឆ្កូនអីឆ្កូនសម្បំណាស់ពួកឯងអីហ៊ានយកយើងទៅប្រៀបនឹងសត្វផងមែនទេអីអ៊ំស្រីអាអុយក៏ស្រែកខ្លាំងខ្លាំងយ៉ាងនេះណែអ៊ំស្រីស្រែកលឺយ៉ាងនេះធ្វើឲ្យក្មេងខ្លាចណាស់ណាអាយអ្នកណាជាអ៊ំអញតែងហើយយើងចែកភ្លាមតែងហើយយើងចែកភ្លាមអុយអេអេអាយអុយមានរឿងអីកើតឡើងតែងហេតុអីក៏ងឹតមុខឆឹងបែបនេះផានដីក្លាប់ចាក់អុយមិនមែនផានដីក្លាប់ចាក់អុយទេគឺត្រូវមកជើងរបស់បងស្រីខ្ញុំនឹងណាអានិមលក៏ប្រាល្បិចធ្វើឲ្យអើយនឹងតនអ៊ុនវង្វេងផ្លូវត្រឡប់ទៅផ្ទះអ្នកស្រីបរមីវិញមិនបានណែពួកអញមិនចាំបាច់ដាស់តាមយើងរហូតអញ្ចឹងទីយើងខ្មាស់គេណាពូអាយដើរនៅម្ដុំនេះចាស់រើអីវ៉ាន់រុញចាំមកជួបយើងនៅត្រង់នេះនឹងឆាប់បានត្រឡប់ទៅផ្ទះវិញអោះអញ្ចឹងក៏បានកំពុងតែមកចង់ដើរក្បែរផងពីម៉ោងក្រោយមកនេះចាំធ្វើបាបគ្នាស្រស់ៗតែម្ដងហើយបងអើយលែងយកពួកយើងមកទុកចោលបែបនេះពួកយើងមិនស្គាល់ផ្លូវត្រឡប់ទៅវិញទេអ៊ំស្រីច្បាស់ជាចាំយើងស្លាប់ហើយបានចឹងពួកយើងឆាប់ទៅតាមរត់នាងវិញទេឲ្យឆាប់ឡើងទេពួកគេបានតាមរកនិមលស្ទើរតែពេញផ្សារប៉ុន្តែនៅតែរកមិនឃើញក៏សម្រេចចិនចេញរកក្រៅផ្សារវិញម្ដង
សត្វដែកអស់នេះម្ដងរត់ទៅមុខម្ដងឈរមួយកន្លែងអញ្ចឹងហើយយើងដាច់យ៉ាងម៉េចអង្គើតទៅនេះចាំខ្ញុំរាប់ដល់3បងអើយត្រូវតែរត់តាមខ្ញុំឲ្យលឿនណាទៅពួកយើងឆាប់ផុតវាណា1 2 3អាអ្នកនាងអ្នកនាងយ៉ាងម៉េចហើយអ្នកនាងមិនអីទេឬចុះអានាងតូចយ៉ាងម៉េចហើយពួកយើងមិនអុយទីងអាសត្វដៃអស់នេះធ្វើឲ្យពួកយើងបានទីងគេហៅថាឡានណាអ្នកនាងមិនមែនសត្វដៃអីនោះទេចុះផ្ទះអ្នកនាងនៃណាឆាប់ឡើងឡានមកខ្ញុំជូនទៅផ្ទះមែនទីងពួកយើងមិនស្គាល់ទីងព្រោះយើងតែមកលេងលើកទី1ពួកយើងស្នាក់នៅជាមួយអ៊ំស្រីក៏ប៉ុន្តែខ្ញុំដូចជាប្រហែប្រហែផ្លូវណាបងដូចជាមិនឆ្ងាយពីទីនេះប្រហែលទេតាន់អូនមកចាំស្គាល់ផ្លូវយូរណាស់ហើយមកកំប្រាំប្រាប់បងផងទៅខ្ញុំចាំអសូវច្បាស់ដែរណាបងណាមួយខ្ញុំនេះណែក៏ខ្ជិលដើទៀតចាំអ៊ំស្រីឆ្នាស់នោះយកសត្វដែកមកជូនពួកយើងទៅវាស្រួលជាងល្អណាស់អញ្ចឹងចាំប្រាប់ផ្លូវបងបងជូនទៅតែឥឡូវខ្ញុំជូនអ្នកទាំងពីរទៅទិញសម្លៀកបំពាក់ផ្លាស់ប្ដូរឲ្យស្អាតសិនណាមើលចុះប្រឡាក់ខៅអស់ហើយនៅពេលដែលលោកសុភីមបានជូនអើយនិងតនអ៊ុនមកដល់មុខផ្ទះភ្លាមគាត់ជូនចំពេលធារិតអ្នកស្រីបរមីនិងនិមលបំរុងចេញទៅក្រៅរកពួកគេល្មមតែនេះមែនទេណានាងចាត្រូវហើយលោកប៉ាត់ជាអរគុណណាស់ដែលបានជួយជូនពួកយើងមកដល់ទីនេះនិយាយអញ្ចឹងខ្ញុំមិនទាន់បានស្គាល់ឈ្មោះអ្នកទាំងពីរទេខ្ញុំឈ្មោះសុភីមចុះណានាងនិងបងប្រុសវិញមកឈ្មោះរបស់ខ្ញុំនេះណាគឺតនអូនណាបានចំណាយថាឈ្មោះរបស់ខ្ញុំវិញមានឈ្មោះថាអីអូហូអ្នកទាំងពីរគូឲ្យស្រឡាញ់ហើយឈ្មោះក៏ពិរោះទៀតណោះភ្លាមនោះធីរិនអ្នកស្រីបរមីនិងនិមលបានដើរចូលមកគៀកស្របពេលលោកសុភាពចេញឡានទៅវិញនេះគឺជានឹងឆ្មាប្រៃមែនទេអីក៏ស្អាតម្លេះស្អាតដូចទេពអសរមិនក៏ហ៊ានជិះឡានជាមួយប្រុសផ្សេងទៅវិញធ្វើរឹកពីដូចជាស្និទ្ធស្នាលណាស់ណោះមនុស្សប្រុសក្បែរខ្លួននាងបែកជាមើលមិនឃើញខើញតែអ៊ំស្រីបងធីរិនដល់ខ្ញុំប្រាប់អញ្ចឹងថាពួកនេះវាលួចតែដាលេងមើលចាស់មកមិនតាន់បានប្រមាណថ្ងៃផងមានមនុស្សប្រុសជូនមកដល់មុខផ្ទះទៅហើយតែអ៊ំយល់ថាក្មួយអើយនឹងក្មួយតនអូនមិនមែនជាក្មេងបែបនេះទេណាញ់តើពួកក្មួយមានរឿងអីទៅអ៊ំពិតជាបារម្ភណាញ់គឺមកពីចៃនិមលនេះណែបានទុកពួកយើងគឺអ្នកនាងនិមលបានអោយពួកយើងរងចាំប៉ុន្តែពួកយើងរពើដូចខ្លួនឯងទៅដាក់វង្វេងគ្នាបែបនេះហើយកប៉ះជាមួយនឹងសត្វដែកអោះមិនមែនទេគឺជាឡានឡានលោកសុភាពគេគឺជាមនុស្សមានចិត្តល្អក៏បាននាំពួកយើងទៅទិញសម្លៀកបំពាក់ទាំងហើយក៏ជូនយើងមកផ្ទះបែបនេះគឺប៉ុណ្្នឹងឯងណាអ៊ំស្រីឲ្យពួកយើងសុំទោសផងទាំងដែលធ្វើឲ្យគ្រប់គ្នាបារម្ភតែខ្ញុំមិនបានបារម្ភជាមួយទេគ្រាន់តែថ្ងៃក្រោយកំណុំមនុស្សប្រុសផ្លែកមុខមកផ្ទះខ្ញុំទៀតខ្ញុំមិនចូលចិនឮទេនឹងឆ្មាប្រៃតនអូនក៏អញ្ចឹងដែរកុំរពើសពេកទីនេះមិនមែនមានតែមនុស្សល្អទេមនុស្សអាក្រក់ក៏សម្បូរដែរអីយ៉ាកូនធីរិនឥឡូវនេះចេ
េះបារម្ភពីបងប្អូនទៀតហ្នឹងបងប្អូនគេចូលចិត្តដើរលេងអញ្ចឹងថ្ងៃណាទំនិញជួយនាំបងប្អូនទៅដើរលេងញ៉ាំអីខាងក្រៅផងណាគូនអាណិតបងផងទៅចំណែកលោកសុភាពវិញហ្នឹងគេគឺជាមនុស្សល្អបើសិនជាគេមករកពួកក្មួយទៀនអ៊ំចង់អញ្ជើញគេចូលរួមក្នុងកម្មវិធីខូបកំណាររបស់អ៊ំដែលនឹងធ្វើឡើងឆាប់ៗនេះដើម្បីឲ្យកាន់តែស្គាល់គ្នាទៀតហ្នឹងនៅក្នុងពិធីខូបកំណាតបានមកដល់មានភ្ញៀវចូលរួមគ្រប់ទិសទីព្រមទាំងមានជនជាតិបារាំងផងដែរទើបនិមលមានគំនិតចង់បំបាក់មុខអើយក្នុងចំណោមមនុស្សក៏បានឲ្យចនដែលជាជនជាតិបរទេសមកនិយាយជាមួយ Hello John How are you? How is the party tonight John? Is it fun? Yeah, everything is absolutely amazing. John, this is my friend Eun. Hello beautiful lady. My name is John. Nice to meet you. Sorry John, she cannot speak English. ភ្លាមនោះស្រាប់តែអើយបានឆ្លើយតបជាភាសាអង់គ្លេសទៅចនវិញយ៉ាងជឿជាក់ធ្វើឲ្យគ្រប់គ្នាស្រឡាំងកាន់តែម្ដង Hello Mr. John, nice to meet you too. Wow, your speaking is very good. May I know where are you come from? I come from a very small village in the deep mountains and far away from here. I hope one day you can visit my village. That sounds very interesting. Could you tell me more about your village? Can you tell me more about the wonders of that place? Because one day I will visit there. Of course, my village surrounding with beautiful kinds of trees, flower, waterfalls, a habitat for all kinds of wildlife. Especially, it's fit perfectly for foreigners and city dwellers to visit the area and enjoy the beauty of the landscape. អូព្រះអើយក្មួយអើយអាចនិយាយភាសាអង់គ្លេសបានដល់ថ្នាក់នេះផងក្មួយពិតជាពូកែណាស់អេតនអ៊ុនមិនក៏បងស្រីឯងចេះនិយាយជាភាសាបរទេសអញ្ចឹងអាចង់ទៅសួរទេចេះនិមលបំបាក់មុខខុសមនុស្សហើយជេបងធីរិតដឹងទេរឿងភាសាអង់គ្លេសនេះមួយបងអើយខ្ញុំជំនាញណាស់ព្រោះអ្នកស្រុកអ្នកភូមិយើងក៏សម្បូរជនជាតិបរទេសធ្វើដំណើរឆ្លងប្រេងឆ្លងកាត់តបតង់នៅទីនោះដែរហើយបងអើយនេះឯងគឺជាអ្នកបកប្រែប្រចាំភូមិពួកយើងអូហូពូកែមែនណ៎អើយបានអ្នកណាបានជាសង្សារមិនដឹងសំឡាញ់យ៉ាងណាទេនាងអើយមិនក៏វាអាចនិយាយបានល្អបែបនេះបច្ចកដាច់ចិត្តណាលោកអើយឡងមើលចាស់ម្នាក់នាំគ្នាសរសើរវាគ្មានអ្នកណាឃើញក្បាលអញទេអើយថ្ងៃមួយអ្នកស្រីបរមីឲ្យថេរិនជួនអើយនឹងតនអ៊ុនមកញ៉ាំអាហារនៅខាងក្រៅនាងនឹងតនអ៊ុនចង់ញ៉ាំអីហើយទៅខ្ញុំជាអ្នកចាញ់លុយកុំព្រួយញ៉ាំឲ្យច្រើនច្រើនទៅណាបានអរគុណច្រើនហើយបងអូយសប្បាយចិត្តណាស់បងអើយហៅមកហូបណាដែលឆ្ងាញ់ឆ្ងាញ់ឲ្យដូចនៅស្រុករបស់ពួកយើងផងទៅបងបងអើយនៅទីនេះមានអុយខ្លះទៅចានៅទីនេះជាហាងទំនើបអ្វីក៏មានដែរនឹងអូនហើយអ្នកទាំងបីចង់ពិសាអីខ្លះទៅអ៎បើអញ្ចឹងនេះណាខ្ញុំយកប្រហុកចិញ្ច្រាំកង្កែបបោកផ្អកចំហុយដាក់របស់អស់នឹងឲ្យច្រើនមកណាបងវាពិតជាឆ្ងាញ់ណាស់បងអើយសុំទោសប្អូនអត់មានទេចាហាក្រែងមុននេះប្រាប់ថាអុយក៏មានដែរមែនទី
ហើយចុះល្មិចក៏ខ្ញុំហៅមហូបទាំងអំបាលម៉ាននេះអត់មានអុយសោះអញ្ចឹងល្មិចចៃហាងនេះវ៉យប្អូនណានៅទីនេះជាហាងបែបអឺរ៉ុបណាដូច្នេះហើយមានតែមហូបអឺរ៉ុបបែបជនបទអត់មានទេប្អូនបើសិនជាអញ្ចឹងពិតមែនអាបែបអឺរ៉ុបនោះវាល្មិចវិញទៅអូមិនអីទេចាំខ្ញុំហៅឲ្យចុះហើយចាំថ្ងៃក្រោយខ្ញុំនឹងនាំទៅញ៉ាំនៅហាងដែលមានមហូបដូចដែលនាងហៅបាញ់មាញ់នេះចុះណាអឺអីប៉ាត់ជាល្អណាស់បាទបើអញ្ចឹងពួកយើងនៅលេខនៃទីក្រុងនេះឲ្យបានយូរតិចទៅណាបងអើយសួស្តីអ្នកទាំងអស់គ្នាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាណាញ់ដែលកំពុងតែមើលឡាយរបស់នាងខ្ញុំណាចាទៀងតែមើលថាពេលនេះអូននិមលកំពុងតែធ្វើអីនៅកន្លែងនេះទៅចាគឺនាងខ្ញុំកំពុងតែយកនំដែលធ្វើដោយដៃរបស់ខ្ញុំផ្ទាល់មកឲ្យអីនឹងតនអូនក្មេងទាំងពីរអ្នកនេះដែលមកពីព្រៃនោះអីចាអូននិមលនេះគឺទាំងអានិនទាំងស្រឡាញ់ពួកគេណាស់ចាប៉ាត់ជាស្រឡាញ់បងនិមលណាញ់ស្អាតហើយចិត្តល្អទៀតបងគឺជាអាយដល់របស់ពួកខ្ញុំជាតារាល្បីដែលសុភាពទន់ភ្លន់ចេះដាក់ខ្លួនស្អាតធ្វើបុណ្យសម្ដែងក៏បានល្អគាត់ត្រូវមិនខុសមែនគ្រូសខ្ញុំ fan បងទាំងអស់ហើយអង្ការបានចាញ់រឿងថ្មីទៅបងអោះរឿងថ្មីរបស់នាងខ្ញុំនឹងចេញឆាប់ឆាប់នេះហើយបងប្អូនអោះពួកគេមកដល់ល្មមអើយនឹងតាន់អ៊ុនទៅមកពីណាហ្នឹងបងខំចាំនេះយកនំមកផ្ញើដែរហ្នឹងមិនអុយទេអ៊ំពួកយើងឆ្អែតហើយបងធីរិតបាននាំពួកយើងទៅញ៉ាំអុយនៅខាងក្រៅហើយក៏នាំទៅដើរលេងច្រើនកលេងណាស់ហើយចុះថ្ងៃនេះអ៊ំកាត់អុយបានជាចិត្តល្អយ៉ាងនេះអ្នកអាក្មេងប្រេងមិនបានជាហើយយើងថាអ៊ំទៀតហើយហ៎ចុះបងធីរិតទៅណាហាញ់លោកធីរិតបាននាំពួកយើងមកវិញហើយហេតុនេះក៏នាំអ៊ំស្រីចេញទៅក្រៅបាត់ហើយដូច្នេះបើសិនជានាងចង់និយាយអុយក៏និយាយមកមិនចាំបាច់ប្រឹងសំដែងទេវានាំទៅហត់នោះណាគ្រាន់តែលើបែបនេះភ្លាមនិមលក្តៅក្រហាយជាខ្លាំងផ្លិចខ្លួនមួយរំពេញក៏ក្រវែងនំចោលហើយស្រែកខ្លាំងខ្លាំងអាប៉ាត់ជាល្អណាស់វិញយើងកំពុងតែចាប់ជ័យក្បាស់ពួកឯងស្រាប់ផងពួកល្ងងពួកថោកទៀមពួកស៊ីដីសោះគេថ្ងៃណាទៅពួកឯងបោះក្បាស់ត្រឡប់ទៅព្រៃរបស់ពួកឯងវិញទេហេតាមប៉ាត់ទៅនាងមិនមែនជាម្ចាស់ផ្ទះទេមានសិតអុយមកដេញពួកយើងទៅពួកយើងមិនទៅណាទាំងអស់មិនទៅទេមិនទៅទេអេពួកឯងខ្លាំងណាស់មែនទេនាងឆ្មាប្រៃអាតនអុនអាក្មេងឆ្លើយថ្ងៃនេះយើងនឹងវាយពួកឯងឲ្យរៀបម្ដងហ៊ឹមវិញអុយចូលមកអ៊ំចូលមកដាក់ទៅបងអើយដាក់ទៅដាក់ទៅអាល្អណាស់បងពិតជាល្អមែនអូនេះនិមន្តនេះពុទ្ធពុទ្ធយើងចង់គាំទ្រតែល្អដល់នេះនិមន្តនេះបែកគ្រួសារណាពិតជាល្អជាស្អីមើលចាស់ធ្វើតែគ្រួសារពើមណាស់លោកអើយលងអូយហេតុអុយក៏ខ្ញុំចិត្តតែមានអារម្មណ៍ថាដូចជាមានមនុស្សកំពុងតែជេរអ៊ំនិមន្តអញ្ចឹងប្រហែលជាទេវតាកំពុងតែសម្លឹងជេរពីលើមេឃហើយមើលតែហើយផ្លេចបាត់ឡៃរបស់យើងស្លាប់ហើយស្លាប់ហើយមើលចាស់គេជេរយើងច្រើនណាស់គិតយ៉ាងម៉េចតែយើងយកមកទទួលឯណាតែហ្វេនហ្វេនប្រកាសជាឈប់គាំទ្រយើងអស់ហើយលើកនេះចាប់ហើយខំសម្ដែងធ្វើជាតារាចិត្តធំមករាប់ឆ្នាំមកត្រូវរលីងអស់ក្នុងថ្ងៃនេះដោយសារតែពួកឯងនឹងហើយពួកឯងចាប់តែមើលចាស់យើងមិនឲ្យពួកឯងរួចខ្លួនជាដាច់ខាតន
វីដេអូឡាយរបស់និមលទោះជានាងបានលុបចោលក៏ដោយក៏ត្រូវបានផ្សព្វផ្សាយគ្រប់ទីកន្លែងហើយគ្រប់គ្នាក៏ដឹងពីធាតុពិតរបស់នាងសំបីតែអ្នកស្រីបូរមីនិងធីរិនព្រមទាំងម្ចាស់ផលិតកម្មផ្សេងៗបានឲ្យនាងផ្អាកថតមួយរយៈដោយសារមានរឿងអាស្រូវបាត់អស់អ្នកគ្រប់គ្រងនិមលខឹងជាខ្លាំងមានគំនិតចង់សងសឹកអើយនឹងតនអូនថ្ងៃមួយនាងបានជួលជនពាលចាប់ពួកគេមកធ្វើបាបយ៉ាងម៉េចពួកឯងមិនក៏មិនខ្លាំងទៀតទេនាងមកចាប់ពួកយើងធ្វើអុយទៅនាងមនុស្សអាក្រក់នាងមនុស្សចង្រៃឆាប់លែងពួកយើងភ្លាមទៅពួកឯងបានធ្វើស្អីខ្លះមកលើយើងណាមិនដឹងខ្លួនទៀតមែនទេពិសេសគឺនាងនាងអើយអញចិត្តតែស្និទ្ធស្នាលជាមួយបងធីរិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃថាក៏ដោយសារតែពួកឯងនឹងហាញ់ដែលធ្វើឲ្យគេដឹងធាតុពិតរបស់យើងពេលនេះយើងត្រូវអត់ការងារធ្វើមហាជនស្អប់យើងពេញប្រទេសអូយមិនសាប់មុខហើយមកពីអ៊ំនិមលអេងអាក្រក់ពុតត្បុតពេកគេស្អប់អញ្ចឹងត្រូវហើយបាត់បាត់ភ្លាមតែអាក្មេងឆ្លើយណែពួកឯងស្អែកនេះត្រូវតែបញ្ជូនពួកវាដឹកតាមកប៉ាល់យកទៅឲ្យហៀតុងមេឯងទៅបានប្រាប់គាត់ផងទៅថាតម្លៃដូចដែលបានព្រមព្រៀងប្រាប់ពួកវាឲ្យខ្លាំងតិចតិចឲ្យវាបំរើភ្ញៀវឲ្យវាដេកមនុស្សបាយមិនឆ្ងាញ់ខ្លាចជាមនុស្សដែលគួរស្អប់ក្នុងសង្គមនៅពេលដែលពួកជនល្មើសភ្លេចខ្លួនអើយបានព្យាយាមរើខ្លួនរហូតរស់ចំណងហើយក៏ស្រាយចំណងឲ្យតនអ៊ុនផងដែរពួកគេបំរុងនឹងរត់ទាំងពីរអ្នកបងប្អូនប៉ុន្តែពួកជនពាលនិងនិមលបានមកស្កាក់ជាប់ទើបមានការវាយតបតគ្នាយ៉ាងស្វិតស្វាញទៅវិញទៅមកស្រាប់តែភ្លាមនោះធីរិតនិងអ្នកស្រីបរមីបាននាំប៉ូលីសមកជួយទាន់ពួកអញចង់ទៅណាហ្នឹងឆាប់ចាប់នាងមកវិញតែឲ្យឆាប់ឡើងចង់ចាប់យើងផងមែនទេនេះនេះយកកណ្ដាប់ដៃនេះទៅនេះនេះយ៉ាឈប់ភ្លាមពួកអញធ្វើអីហ្នឹងអូននិមលមិនបានអញ្ចឹងហាប៉ូលីសបងធីរិននេះបងនាំប៉ូលីសមកចាប់ខ្ញុំមែនទេគឺបងនាំប៉ូលីសមកចាប់ជនល្មើសដែលចាប់អើយនឹងតនអូនតែមិននឹកស្មានថាគឺជាអូននិមលសោះនាងនិមលមិនក៏ធ្វើអាក្រក់ច្រើនយ៉ាងនេះដូចម៉ែធ្លាប់ប្រាប់កូនអញ្ចឹងកូនធីរិនថានាងនេះមិនមែនជាមនុស្សស្រីល្អដូចជាកូនគិតនោះទេឥឡូវឃើញនៅភ្នែកហើយមែនទេយាយកញ្ចាស់ចេះតែតាមរៀងយើងរហូតចង់បាននាងឆ្មាស់ប្រៃនេះជាកូនប្រសាខ្លាំងណាស់មែនទេយ៉ាងណាក៏អើយល្អជាងនាងឆ្ងាយណាស់អើគេជាមនុស្សទៀងត្រង់មិនចេះលាក់ពុតដូចជានាងនោះទេលោកប៉ូលីសនៅចាំអីទៀតឆាប់ចាប់នាងទៅឡើងលែងយើងទៅយើងមិនបានខុសយើងមិនបានធ្វើអីទេពួកអាចនឹងថាយើងជាអ្នកណាទេឡើងយើងតើនាងមិនអីទេមែនទេខ្ញុំមិនអុយទេត្រាំតែនាងខ្ញុំចាត់ការឡើងរៀបហើយមើលចាស់មនុស្សកំបែកកំពុកធ្វើអុយខ្ញុំមិនបានទេពួកនេះណាវាបានត្រាំត្រឡប់ខំដូចជាឆ្កែនេះណាតើខ្ញុំនេះត្រូវពួកវាចាប់បានហើយចុះល្មិចអ្នកទាំងអស់គ្នារកខ្ញុំឃើញបែបនេះដោយសារតែពួកក្មួយធ្លាប់វង្វេងទៅកូនធីរិតនេះបាននឹកឃើញដាក់ប្រដាប់តាមដានជាប់នឹងស្បែកជើងរបស់តនអូនតេងហើយយើងក៏បានឆែកឃើញទីតាំងរបស់ពួកក្មួយនៅតំបន់គ្រោះថ្នាក់ខ្លាំងទើបអំបារម្ភសង្ស័យថាមិនស្រួលក៏នាំប៉ូលីសមកជាមួយដែរតេង
ថ្ងៃក្រោយខ្ញុំមិនឲ្យគេធ្វើបាបនាងទៀតទេខ្ញុំនឹងការពារនាងការពារក្នុងឋានៈជាអុយទៅការពារក្នុងនាមជាសង្សារបានអាយ៉ាកូនប្រុសរបស់ម្ដាយនៅពេលនេះចេះចាប់អារម្មណ៍នឹងមនុស្សស្រីដែរតាំងម៉ាក់គ្រប់ត្រូលនឹងយ៉េទីបំផុតបងស្រីរបស់ខ្ញុំមានសង្សារហើយយ៉េតនអ៊ុនពេលនេះគឺមានបងដល់តា2ហើយគឺបងធីរិននិងបងស្រីអើយយ៉េយ៉េយ៉េណ້ອຍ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 ចាប់តាំងពីថ្ងៃនោះមកពួកគេបានស្រឡាញ់គ្នានិងតាក់ទងគ្នារហូតឈានដល់អាពាហ៍ពិពាហ៍សំថ្លែងអំណរគុណដល់ប្រិយមិត្តអស់លោកលោកស្រីអ្នកនាងកញ្ញាដែលតាមដានរឿងនេះតាំងពីដើមរហូតដល់ចប់សូមអរគុណនិងសូមគោរពលា